ចាំមើលថាតើជំនួយចំនួន $61,000របស់អាមេរិកសម្រាប់អ៊ុយក្រែនមួយលើកនេះអាចធ្វើអ្វីរុស្ស៊ីបាច់ឬក៏យ៉ាងណាក្រុមមន្ត្រីអាមេរិកបានបញ្ជាក់ថាអ៊ុយក្រែនបានចាប់ផ្ដើមប្រើប្រាស់មីស៊ីលប៉ាលីស្ទិករយៈចម្ងាយឆ្ងាយដែលអាមេរិកបានលួចផ្ដោតដោយសម្ងាត់រួចមកហើយដើម្បីវាយប្រហារលើកងកម្លាំងឈ្លានពានរបស់រុស្ស៊ីមីស៊ីលរយៈចម្ងាយឆ្ងាយទាំងនេះគឺជាផ្នែកនៃកញ្ចប់ជំនួយ $300,000,000ដែលលោកប្រធានាធិបតីជូបៃដិនអនុម័តយល់ព្រមកាលពីខែមីនាហើយមកដល់អ៊ុយក្រែននៅក្នុងខែនេះប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាមីស៊ីលរយៈចម្ងាយឆ្ងាយទាំងនោះដែលទំនោរអាចហោះបានចម្ងាយ300គីឡូម៉ែត្រត្រូវបានប្រើប្រាស់យ៉ាងតិចក៏ម្ដងដែរដើម្បីវាយប្រហារលើទីតាំងរបស់រុស្ស៊ីនៅក្នុងឧបទ្វីបគ្រីមៀថ្វីត្បិតអាមេរិកបានលួចផ្ដល់មីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដោយសម្ងាត់ក៏ពិតមែនប៉ុន្តែជាក់ស្ដែងអ៊ុយក្រែននៅតែមិនអាចទាន់ធ្វើអ្វីរុស្ស៊ីកាត់នៅឡើយទេនៅពេលនេះអីចឹងមានតែរងចាំមើលទេថាតើកញ្ចប់ជំនួយថ្មីនៅក្នុងទំហំទឹកប្រាក់ដ៏មហាសាលរហូតដល់$61,000,000អាមេរិកនេះអាចជួយអ៊ុយក្រែនតទល់ជាមួយរុស្ស៊ីឬក៏លុតរុស្ស៊ីបានឬក៏យ៉ាងណាក្រោយខំពុះពៀឆ្លងកាត់ឧបសគ្គដ៏លំបាកនៅក្នុងសភាទាំងពីររបស់អាមេរិកបានដោយជោគជ័យឥឡូវកញ្ចប់ជំនួយទាំង $61,000,000សម្រាប់អ៊ុយក្រែនទាំងនេះក៏ត្រូវបានលោកប្រធានាធិបតីជូបៃដិនចុះហត្ថលេខាចូលជាធរមានរួចហើយដែរហើយគ្រាន់តែបានប្រឡាក់ចុងបិចរបស់លោកជូបៃដិនភ្លាមមកត្រាប់តែមានសេចក្តីរាយការណ៍ថាអាមេរិកបានប្រញាប់ប្រញាល់ដឹកអាវុធទាំងយុបតាឲ្យអ៊ុយក្រែនតែម្ដងក្រោយប្រើចុងបិចដើម្បីលុតលោកពូទីននោះលោកជូបៃដិនក៏បានមានប្រសាសន៍បែបនេះផងដែរថាវានឹងធ្វើឲ្យអាមេរិកមានសុវត្ថិភាពហើយនឹងធ្វើឲ្យពិភពលោកទាំងមូលមានសុវត្ថិភាពផងដែរហើយយើងនឹងមិនអោនក្បាលចោះញោមនរណាឡើយចាំទុកចោះលោកវ្លាឌីមៀពូទីនបន្ទាប់ពីទទួលបានដំណឹងដ៏មហាសែនល្អនេះលោកប្រធានាធិបតីសេឡែនស្គីអានោះវិញក៏បានមានប្រសាសន៍ភ្លាមភ្លាមបែបនេះថាឥឡូវនេះយើងនឹងធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីស្រោចស្រង់មកវិញសម្រាប់ពេលវេលាមួយឆ្នាំកន្លះដែលចំណាយទៅលើការពិភាក្សាវិញ្ញាណនិងមន្ទិលសង្ស័យនោះហើយអ្វីដែលតបរុស្ស៊ីកំពុងតែធ្វើនៅពេលនេះនិងអ្វីដែលលោកពូទីនកំពុងតែរៀបចំផែនការយើងនឹងវាទៅឲ្យពួកគេវិញទាំងអស់តែម្ដងអាវុធរបស់អាមេរិកនិងលោកខាងលិចបញ្ជូនទៅអ៊ុយក្រែនទាំងយប់សារព័ត៌មាន RT នៅថ្ងៃទី23ខែមេសាបានផ្សាយថាសម្ភារៈយោធាមួយចំនួនដែលផ្ដល់ដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនដល់អ៊ុយក្រែនត្រូវបានប្រទះឃើញនៅក្នុងទីក្រុងមូស្គូក្បែរអូសៀនជ័យជំនះវីដេអូដែលបានចែករំលែកដោយប៉ុស្តិ៍ទូរទស្សន៍ Spesda របស់យោធារុស្ស៊ីបង្ហាញរថពាសដែក M113 ចំនួន2គ្រឿងនិងរថពាសដែក Bradley ផលិតដោយអាមេរិកចំនួន1គ្រឿងក៏ដូចជារថពាសដែក Marder IFV ដែលផលិតដោយប្រទេសអាល្លឺម៉ង់ផងដែរក្រៅពីនោះរថពាសដែក Azovet ផលិតដោយអ៊ុយក្រែនក៏ត្រូវបានរកឃើញនៅតាមផ្លូវទៅកាន់តំបន់ក្បែរ Ocean Victory Park ផងដែរយ៉ាងណាមិញយានជំនិះ M113 រាប់រយគ្រឿងត្រូវបានផ្ទេរទៅឲ្យអ៊ុយក្រែនដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក្នុងរយៈពេល2ឆ្នាំចុងក្រោយមកនេះហើយបច្ចុប្បន្នគេមិនទាន់ដឹងច្បាស់ទេថាតើរថពាសដែក M113 ដែលបានរៀបរាប់ខាងលើជាយានដែលរុស្ស៊ីយកបានពីសមរភូមិឬយ៉ាងណានោះក្រៅពីរថពាសដែក M113 ទីក្រុងវ៉ាស៊ីនតោនក៏បានបន្តផ្ដល់ជំនួយរថពាសដែក Bradley IFV ដល់អ៊ុយក្រែនផងដែរសភាវុធធនធ្ងន់ទាំងនេះភាគច្រើនត្រូវបានកំទេចចោលនៅក្នុងថ្ងៃដំបូងនៃយុទ្ធនាការវាយលុករបស់រុស្ស៊ីនៅក្នុងទីក្រុង Zaporizhia កាលពីខែមិថុនាឆ្នាំមុនទន្ទឹមនឹងនេះដែររថពាសដែក Marder ផលិតនៅអាល្លឺម៉ង់ក៏ត្រូវបានរុស្ស៊ីយកបាននៅក្នុងសមរភូមិចុងខែមីនាដែរអំឡុងការប្រយុទ្ធគ្នានៅជិតបន្ទាយ Azdivka ក្នុងតំបន់ Donbas រថពាសដែកចុងក្រោយនេះទំនងជាប្រភេទ Azovet ដែលជាយានប្រភេទធនធ្ងន់ដែលផលិតដោយអ៊ុយក្រែនប៉ុន្តែបានបាត់ខ្លួនយ៉ាងអាថ៌កំបាំងពីខ្សែច្រវាក់ផលិតកម្មនៅក្នុងឆ្នាំ2016រថពាសដែក Azovet ដែលបានរៀបរាប់ខាងលើត្រូវបានគេរកឃើញកប់ចោលនៅមូលដ្ឋានក្បែរទីក្រុង Mariupol មនុស្សជាច្រើនធ្លាប់គិតស្មានថាយានជំនិះខាងលើនឹងត្រូវបានបង្ហាញខ្លួនឬប្រកាសដោយទីក្រុងមូស្គូនៅឯក្បួនដង្ហែយោធាអំឡុងពិធីប្រារព្ធទិវាជ័យជំនះនៅថ្ងៃទី9ខែឧសភាដែលជាថ្ងៃរំលឹកដល់ជ័យជំនះលើពួកណាស៊ីអាល្លឺម៉ង់គាត់ត្រូវការនេះបដិយោជន៍ការពារដែនអាកាសនិងមីស៊ីលរយៈឆ្ងាយនេះអ៊ុយក្រែនត្រូវការមីស៊ីលរយៈឆ្ងាយនឹងដែលត្រូវការនឹងដើម្បីអីមិនមែនដើម្បីបាញ់ត្រឹមតែនៅក្នុងកន្លែងមរភូមិនឹងទេណោះធ្លាយគ្រីមេធ្លាយចូលដីរុស្ស៊ីទៀតឥឡូវ
นึ่งนั่นเองนะออดมีประตูกระห้องประตูคิวไอ้เฮ้ยพื้นบ้านปะน้าพื้นปะนึ่งกับแต่กรันท้าอุยเกรนเก็บไปยัดไปย้ายมันปั้งจอมตีตั้งไปจีบโปรดโอ้ไปจีบโปรดเกี่ยดังไอ้เลยมันด้วยรัสเซียแต่สายรัสเซียนั่งตามสตาร์เนี่ยน้องเปียร์บอลลูปูตินท่าออดเต้ยึงปั้งนึงปั้งเต้ากับไล่ตีตั้งโยเทียได้เต้โยเทียอุยเกรนได้เต้อุยเกรนดักตัวเองจอมตีตั้งเก้าสปรัมพีโรยบารัสเซียปั้งมาอุยเกรนจอมตีตั้งนั่งแต่เจ็ดสปีโรยโดรนเซิร์ฟการนั่นคือเวียตามด้านมือเนี่ยโดยการในเนี่ยคือบาดมือหายเดี๋ยวปั้งเต้ากระไรปอนกาปีได้ละกันเอฟบุญรอยรบบอรุซีได้ครับปากแก่ปากแก่ไม่เดี๋ยวนะเต้าข้อแต่ปีจำนวนเยอะเห็นไอ้อาปีกรอยบุญกรอบนั่งปีกรอยนั่งจอมช่องตีอมห้องเดี๋ยวเอาไว้ได้อุยเกรนจังปาตีรอบลาดเวียรบบอหายมา150 ปีหนึ่งนั่งอ่ะอําเปิลๆใบดองត្រូវការក្របនឹងច្រើនណាស់ពីព្រោះបាញ់ទៅត្រង់បាញ់ត្រង់ណាស់អាក្របកំភ្លើងរបស់ហៃម៉ាស់ដែលប្រើនឹងហើយអ្វីដែលខាងអ៊ុយក្រែនចូលចិត្តហៃម៉ាស់នឹងដោយសារហៃម៉ាស់នឹងវាចល័តបានលឿនហៃម៉ាស់នឹងបាញ់ហើយក្នុងប្រមាណនាទីនឹងគឺដូរកន្លែងបានបាទពីព្រោះពេលចេញពីកណ្ដុងទៅអាសត្វតឡាយរបស់គេនឹងគេចាប់បានហើយគេដឹងថាមកកន្លែងណារុស្ស៊ីបញ្ជូនមកវិញក៏តែវានៅឆ្ងាយដែរតម្រាំតែចាប់បានអាហៃម៉ាស់នឹងវាចល័តបាទពីព្រោះវាងាយចល័តអញ្ចឹងទេត្រូវការនឹងហើយមានប្រសិទ្ធភាពទៀតបាញ់ចំចំណាស់ហៃម៉ាស់នឹងនៅអ៊ុយក្រែននឹងក៏ក្តៅអ៊ុយក្រែនឥឡូវបានទទួលជំនួយលោកជូបៃដិនបាទគាត់គាត់ថាបានជំនួយនឹងភ្លាមគាត់ថាសភាអនុម័តភ្លាមគាត់សញ្ញេភ្លឹបហ្មងពួកកដាស់រៀបចំអស់ហើយឯកសារអីរៀបចំអស់ហើយចាំថាសភាថាអូខេអនុម័តណាគាត់សញ្ញេខ្វាច់គាត់ថាជួបឲ្យដែរសញ្ញេខ្វាច់ខាងអ្នកដែលបញ្ជូនអាវុធយុទ្ធឧបករណ៍ហ្នឹងអ្វីដែលបាននិយាយគ្នាទុកមុនហ្នឹងបញ្ជូនរៀបចំបញ្ជូនហ្មងរត់ក្រោះហ្នឹងលឿនជាងគេទៀតហើយបើនៅអឺរ៉ុបលោកខាងលិចគ្នាវាមានអត់គ្រប់ទាំងអស់ទេតែបើអាមេរិកមានគ្រប់ចឹងទេដល់ពេលលោកជូបៃដិនគាត់ចុះហត្ថលេខាព្រឹកខាងក្រមការងារផ្នែកនីមួយៗរបស់គេហ្នឹងគឺបញ្ជូនទៅហ្នឹងណាដូចជារថក្រោះដូចជាកំភ្លើងធំមីស៊ីលហ្នឹងអាមេរិកគេត្រៀមរបស់គេទុកជាស្រេចតែគ្រាន់ថាចាំការអនុម័តពីរដ្ឋសភាប៉ុណ្្នឹងទេណាបាទអញ្ចឹងការដែលរដ្ឋសភាអាមេរិកអនុម័តជួយទៅអ៊ុយក្រែនជួយទៅអ៊ីស្រាអែលនិងកោះតៃវ៉ាន់ហ្នឹងគឺបានចប់សពគ្រប់អស់ហើយឥឡូវហ្នឹងជាពិសេសគឺអ៊ុយក្រែននឹងគ្នាទន្ទឹងរងចាំអានឹងឯងអញ្ចឹងសម្រាប់ខ្ញុំបាទទៅទៀតខ្ញុំបាទគិតថាប្រហែលជាមិនយូរទេអ្វីដែលជាសម្ភារៈសិទ្ធិដែលអាមេរិកបានសន្យាថានឹងជួយទៅដល់អ៊ុយក្រែននឹងតែដោយសារផ្លូវច្បាប់វាមិនទាន់អនុញ្ញាតខ្ញុំបាទថាអត់យូរទេទេមួយសប្តាហ៍នឹងគឺទៅដល់ហើយខ្ញុំបាទសង្ស័យនៅទីណាប្រហែលជានៅអាឡឺម៉ង់ផងរបស់ទាំងអស់នឹងបាទប្រហែលជានៅអាឡឺម៉ង់ផងដល់អាឡឺម៉ង់ហើយដល់ខាងអង្គការ NATO គេទុកហើយក៏តែគ្រាន់ថាចាំការចុះហត្ថលេខារបស់ប្រធានាធិបតីទៅប៉ុណ្្នឹងឯងហើយលោកប្រធានាធិបតីជូបៃដិនចាំតែសភាអាមេរិកនឹងអនុម័តទៅប៉ុណ្្នឹងឯងឥឡូវរួចរាល់អស់ហើយអញ្ចឹងអ្នកដឹកជញ្ជូននឹងបញ្ជូនអាវុធយុទ្ធឧបករណ៍នឹងទៅឲ្យខាងអ៊ុយក្រែននឹងពិតជាពួកដឹកទាំងអស់គ្នាទៀតថាទេត្រូវការណាស់ចាំបាច់ណាស់អឺរ៉ុបគ្នាសំតាំងពីកាក់ល្អិតទៅហើយទៀតក្របកំភ្លើងធំកំភ្លើងអីនឹងនៅណាអីណាមីស៊ីលនឹងនៅណាអីណាគ្នាទៅប្រមូលទាំងអស់ហើយពួកគេទុកការពារសម្រាប់ប្រទេសរបស់គេដែរអាជំនួយដែលត្រូវបញ្ចេញហ្នឹងអញ្ចឹងគេបញ្ចេញអាពួកជំនុំហ្នឹងណាអា 80% 90% ពីព្រោះអាវុធដូចជារត់ក្រោះរបស់នេះប្រាស៊ីលីរបស់នេះរបស់អាមេរិកទៅហើយទៀតវានៅអញ្ចឹងបាត់ហើយហ្នឹងហើយខ្ញុំបាទសង្ស័យថានៅអឺរ៉ុបទេនេះហើយបើថារត់ក្រោះទាំងអស់នឹងនៅអឺរ៉ុបចូលអ៊ុយក្រែនអត់យូរទេយ៉ាងយូរ3ថ្ងៃទៅ5ថ្ងៃដល់អ៊ុយក្រែនហើយនឹងបានប្រកាសភ្លាមតែម្ដងអើវាយូរតែ F16 ហ្នឹង F3 ហ្នឹងក៏យូរមែនតើហើយ F3 ហ្នឹងឮថានឹងអាចក្នុងពេលឆាប់ទៀតហើយខ្ញុំបានចង់ជម្រាបជូនដល់ចេះតែឆាប់ទៀតហើយលោកឆៃយ៉ាឯងហ្នឹងនិយាយឆាប់ហ្នឹងឆាប់តែរហូតហ្នឹងខ្ញុំបាននិយាយតាមគេទេទៀតខ្ញុំបានក៏ចង់ឃើញថាតើបើបាន F3 ទៅហើយហ្នឹងណានៅសមរភូមិអ៊ុយក្រែននឹងវាផ្លាស់ប្ដូរយ៉ាងម៉េចវាប្រែប្រួលយ៉ាងម៉េចព្រោះខាងលូសេលស្គីគាត់ថាអ្វីដែលគាត់បារម្ភហើយក៏ពិបាកនឹងទប់ជាមួយរុស្ស៊ីនឹងគឺប្រព័ន្ធដែនអាកាសនឹងឯងព្រោះរុស្ស៊ីឥឡូវនឹងអាថ្មជើងគាត់មិនសូវជាខ្លាំងប្រមាណព្រោះអ៊ុយក្រែនគេអ្នកចាំគេត្រៀមចាំដើម្បីនឹងឲ្យតែអ្នកឯងមកហើយក៏គេក៏ដឹងថាអ្នកឯងមកពីណាដល់កន្លែងណាពីព្រោះអាដ្រូនរបស់គេដែរអាដ្រូនស៊ើបការនឹងអាដ្រូនសង្កេតការនឹងហ្នឹងសារដ្រូនទេរូបភាពតែឃើញហ្នឹងពួកអាដ្រូនស៊ើបការផ្សេងអាដ្រូនអាមីកាសេអាដ្រូនហៅថាផ្ដាច់ព្រលឹងអាដ្រូនអាហ្នឹងគេហៅវាសុកចិត្តស្លាប់អាហ្នឹងទៅងាប់អត់មានមកវិញទេអាដ្រូនហ្នឹងជាក្របហ្មងតែវាមានស្លាប់ហើយគេបញ្ជាបាន
អញ្ចឹងវាច្បាស់ណាស់ទៀតនេះរូបភាពនេះគឺទាហានរបស់អ៊ុយក្រែនទៅចូលទៅដល់ទីតាំងកន្លែងប្លុកកូសកន្លែងត្រង់សេរបស់ពួកទាហានរុស្ស៊ីនឹងមានហើយក៏គេប្រាអាដ្រូនលើគោកទៀតអូសង្គ្រាមសម័យនេះណាស់ទៀតណាពាក្យថាដ្រូននឹងប្រិមិត្តនឹងលឺជារៀងរហូតយកដែរលឺទេការជំនន់សង្គ្រាមសម័យខ្ញុំបាទនឹងអត់ដែរលឺទេទៀតស្អីតែថាដ្រូននឹងមិនស្អីផងអត់ដែរមានទេឥឡូវនេះដ្រូននៅភូមិក៏ដ្រូនអាដ្រូននឹងមានប្រសិទ្ធភាពមែនទៀតមានប្រសិទ្ធភាពឥឡូវកំពុងតែរកវិធីដើម្បីការពារអាដ្រូននឹងនិយាយពីអ៊ុយក្រែនឥឡូវនេះលុះបានជំនួយនឹងហើយត្រូវការអីអ្វីដែលអ៊ុយក្រែនត្រូវការចាំបាច់ជាបន្ទាន់នឹងគឺមីស៊ីលការពារដែនអាកាសទៀតអា7ឈុតហ្នឹងដែរលោកសេលេស្គីគាត់សុំហ្នឹងសុំជាបន្ទាន់ហ្នឹងអាហ្នឹងគឺពិតជាបានហើយហើយគាត់ថាបាន7ឈុតមកទៀតពីព្រោះខ្ញុំបានជួបនឹងប្រិមិត្តយើងខមមិនមកហ្នឹងដូចជាមាន8ហើយ6ទៅ8ឈុតហើយឥឡូវបើបាន7ទៅទៀតគឺគាត់ការពារដែនអាកាសមានន័យថាមានដំបូលការពារក្បាលពីរបស់ទាហានរបស់គាត់នឹងបានច្រើនប្រជាជនរបស់គាត់នឹងបានច្រើនមែនទែនហើយឥឡូវដូចមិនពិបាកទេឬថាខាងប្រទេសហូឡង់នេះទេណាបាទប្រទេសហូឡង់ចាត់ចែងឲ្យហើយទៀតនិយាយទៅដូចបងប្អូនគ្នាគេអញ្ចឹងអ៊ុយក្រែនហើយនឹងលោកខាងលិចហ្នឹងអឺរ៉ុបហ្នឹងដូចបងប្អូនគ្នាអញ្ចឹងប្អូនកំពុងមានទុកប្អូនកំពុងជួបការលំបាកដូច្នេះប្អូនត្រូវការអីបងរកបានរកឲ្យហើយទៀតវារបៀបហ្នឹងណាការងារឥឡូវហ្នឹងសង្គ្រាមនៅអ៊ុយក្រែនហ្នឹងជាមួយនឹងអឺរ៉ុបខាងកើតអឺរ៉ុបខាងលិចហ្នឹងកំពុងតែអូបតិកលាគ្នាទៀតតិកលាគ្នាលុះបានលុយពីអាមេរិកហើយគាត់ត្រូវការនេះបដិយោជន៍ការពារដែនអាកាសនិងមីស៊ីលរយៈឆ្ងាយអានេះអ៊ុយក្រែនត្រូវការនេះណាមីស៊ីលរយៈឆ្ងាយនឹងដែលត្រូវការនឹងដើម្បីអីប្រេមត្រៀបស្រាប់ហើយមិនដើម្បីបាញ់ត្រឹមតែនៅក្នុងកន្លែងសមរភូមិនឹងទេណោះធ្លាយគ្រីមេធ្លាយចូលដីរុស្ស៊ីទៀតឥឡូវនឹងទៀតណាអត់មានបន្ទាត់ក្រហមបន្ទាត់ខៀវឲ្យហើយធ្វើបានប៉ណ្ណាធ្វើប៉ណ្ណឹងកំតែគ្រាន់ថាអ៊ុយក្រែនគេប្រយ័ត្នប្រយែងមិនបាញ់ទៅឲ្យចំទីតាំងប្រជាពលរដ្ឋទេពួកប្រជាពលរដ្ឋគេអត់ដឹងអីទេមិនដូចរុស្ស៊ីទេដោយសារអីរុស្ស៊ីនឹងបើតាមស្ដាប់អ្នកនាំពាក្យរបស់លោកពូទីនថាអត់ទេយើងបាញ់នឹងបាញ់ទៅកន្លែងទីតាំងយោធាដែរទេយោធាអ៊ុយក្រែនដែរទេកន្លែងនឹងបើចូលសាលារៀនគេថាកន្លែងនឹងលាក់អាវុធបើចូលទីពេទ្យគេថាកន្លែងនឹងមានទាហានវាអញ្ចឹងទេណាបាទតែអ៊ុយក្រែនដាក់ទៅវិញបាញ់ទៅវិញចំទីតាំង 95% ទៀតបើរុស្ស៊ីបាញ់មកអ៊ុយក្រែនចំទីតាំងហ្នឹងតែ 70% ទេ 60% ទេនេះដ្រូននេះវាទៅឃើញវាមើលហើយអាដ្រូនស៊ើបការហ្នឹងគឺវាតាមដានមើលថាតើដ្រូននេះវាទៅកន្លែងណាដ្រូននោះវាទៅកន្លែងណាធ្វើឲ្យបានសម្រេចប៉ុណ្ណាពីព្រោះអាដ្រូនដែលគ្នាមានក្របបែកហ្នឹងវាទៅហ្នឹងវាងាត់ហើយរូបភាពហ្នឹងវាដាច់អស់ហើយដល់ពេលវាផ្ទុះទៅវាអស់ហើយរូបភាពក៏ប៉ុន្តែអារូបភាពដែលវាបញ្ជូនមកពេលដែលវាឡើងទៅហ្នឹងបញ្ជូនចូលទៅខាងសេនាធិការរបស់គេហ្នឹងគេបានទទួលរូបភាពទាំងអស់ដូច្នេះគេវិភាគនឹងវាតម្លៃទាំងអស់ហើយនឹងមានអាដ្រូនមួយទៀតនៅខ្ពស់នៅពីលើចាំមើលតើតើវាចំមកអត់ស្អីអត់ខុសប្រមាណអីប្រមាណគេបន្ថែមទៅទៀតនេះដោយករណីនេះខ្ញុំបានមើលហើយទៀតអូហូបាញ់ទៅអាកន្លែងប្រព័ន្ធការពារដែនអាកាសអា S400 របស់រុស្ស៊ីដែលហាក់ប៉កែនេះទេណាទៅខុសតែ2ចំណុចឯងមានអីអា2ក្រោយ4គ្រាប់ហ្នឹង2ក្រោយហ្នឹងចំឆំខ្ទេចខ្ទីអស់ហ្មងទៀតវាអស់ចាអញ្ចឹងណាទេណាសង្គ្រាមនៅអ៊ុយក្រែនបច្ចុប្បន្ននេះយើងមិនសរសើរហើយក៏មិនចង់ឲ្យបន្តទេអ្វីដែលអ៊ុយក្រែនចង់បានទៀតហើយម៉ាស់គ្រាប់ឆ្លាតវៃរបស់ហៃម៉ាស់155នឹង152សំទោស152នឹងអា M773 ដងត្រូវការក្របនឹងច្រើនណាស់ពីព្រោះបាញ់ទៅត្រង់បាញ់ត្រង់ណាស់អាក្របកំភ្លើងរបស់ហៃម៉ាស់ដែលប្រើនឹងហើយអ្វីដែលគាត់ខាងអ៊ុយក្រែនចូលចិត្តហៃម៉ាស់នឹងដោយសារហៃម៉ាស់នឹងវាចល័តបានលឿនហៃម៉ាស់នឹងបាញ់ហើយពឹបក្នុងប្រមាណនាទីនឹងគឺដូរកន្លែងបានបាត់ខុសពីព្រោះពេលចេញពីកណ្ដុងទៅអាសត្វតឡាយរបស់គេនឹងគេចាប់បានហើយគេដឹងថាមកកន្លែងណារុស្ស៊ីបញ្ជូនមកវិញក៏ប៉ុន្តែវានៅឆ្ងាយដែរតម្រាំតែចាប់បានដឹង
2 ម៉ាស់នឹងវាច្លាតបាទពីព្រោះវាងាយច្លាតអញ្ចឹងទេគេត្រូវការនឹងឲ្យមានប្រសិទ្ធភាពទៀតបាញ់ចំចំណាស់2 ម៉ាស់នឹងនេះទេណាឥឡូវនឹងគ្រោះថ្នាក់នឹង2 ម៉ាស់នឹងបន្តិចទេហើយរុស្ស៊ីដែលខ្លាចគឺ2 ម៉ាស់នឹង M7 ដល់3ដង